សូមចុចទៅលើពាក្យ Subscribe រួចចុចទៅលើសញ្ញាកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗសូមអរគុណនីតិរឿងខ្មែរសូមជូនរឿងខ្មោចយាមបង្គោលភ្លើងសំឡេងម៉ូតូអាសង្ខកញ្ចាស់ត្រែនរបស់លោកគ្រូរៀមបានជិះចូលទៅក្នុងរបងផ្ទះឈើប្រក់សង្កសីពណ៌ឈាមជ្រូកធំល្មមមួយចូលទៅដល់មុខផ្ទះលោកគ្រូក៏វាយជន្ទល់ម៉ូតូឮសូរតែពឹបហើយចុះដើរចូលទៅក្រោមផ្ទះដែលមានតុកៅអីរៀបចំជាស្រេចត្រៀមចាំលោកគ្រូទៅដល់លោកគ្រូចូលអង្គុយប៉ុកនៅលើកៅអីបែរខ្នងដាក់ក្តារខៀនលោកដៃចាប់ទាញសៀវភៅដែលត្រូវបង្រៀនសិស្សចេញពីកាបូបរបស់គាត់បានបន្តិចសម្រាប់ជើងស្រាលដើរចុះមកពីលើផ្ទះនោះគឺជាសម្រាប់ជើងរបស់ធីតាដែលជាសិស្សតាមផ្ទះរបស់លោកគ្រូរៀមដោយសារតែធីតារៀនខ្សោយខាងមុខវិជ្ជាគណិតហើយឆ្នាំនេះក៏ត្រូវប្រឡងបាក់ឌុបផងនោះម្ដាយឪពុករបស់នាងក៏បានសុំឲ្យលោកគ្រូរៀមជួយបង្រៀនគួរគណិតដល់នាងនៅផ្ទះពេលចុះមកដល់ខាងក្រោមធីតាក៏អង្គុយប៉ុកទល់មុខលោកគ្រូរៀមធ្វើភ្នែកលែកឡក់ហាក់មានចម្ងល់នៅក្នុងចិត្តចង់និយាយជាមួយនឹងលោកគ្រូរៀមមុនពេលចាប់ផ្ដើមមេរៀនលោកគ្រូរៀមឃើញដូច្នេះក៏សួរឡើងថាអ្នកធីតាមេរៀនម្សិលមិញយល់ទេនឹងមេរៀនម្សិលមិញយល់ហើយលោកគ្រូចុះធ្វើមុខអីដូចឆ្ងល់អញ្ចឹងលោកគ្រូបានឃើញព័ត៌មានតាម Facebook ពីម្សិលមិញទេអត់ផងជាធម្មតាគ្រូរវល់ពេកអត់សូវមានពេលបើក Facebook នោះទេព័ត៌មានអីគេដែរម្សិលមិញខ្ញុំឃើញព័ត៌មានគេផ្សាយថាកូនសិស្សនៅសាលារៀនយើងនឹងម្នាក់ស្វឹងស្រាជិះម៉ូតូលឿនពេកទៅបុកបកោភ្លើងបាក់កណាលោកគ្រូហើយកូននោះឈ្មោះអីគេធីតាចាឈ្មោះពន្លឺស្អីគេពន្លឺចាច្រំពន្លឺច្រំពន្លឺនឹងកូនសិស្សគ្រូតើចឹងបានបាត់វាអត់ទៅរៀននៅផ្ទះគ្រូម្សិលមិញហើយចុះល្មិចហើយម៉ាក់វាមិនយំស្លាប់ទៅហើយទេអីកូននឹងរៀនបកែផងមែនអីលោកគ្រូព័ត៌មានគេថាម៉ាក់ប៉ាគេយកទៅធ្វើបុណ្យតាមប្រពៃណីហើយតែខ្ញុំឃើញគេស្ទែតាម Facebook កូននឹងរៀនបកែណាហើយមកជប់លៀងខួបកណ្ដាលមិត្តភ័ក្តិក៏ជីបុកបកោភ្លើងនៅឯកែងផ្លូវបំបីជា4ក្បែរសាលាយើងហ្នឹងផ្លូវហ្នឹងស្ងាត់ណាស់ហើយស្លាប់មួយយប់ទៀតមកគេដឹងចាំមើលល្ងាចបន្តិចចាំគ្រូជីកទៅផ្ទះវាបន្តិចមើលទៅចូលបនវាផងឥឡូវយើងរៀនសិនទៅអញ្ចឹងងាប់ហើយកូននឹងរៀនបកែណានេះចាលោកគ្រូក្រោយពីដឹងថាកូនសិស្សរបស់ខ្លួនបានស្លាប់បាត់ដោយសារតែជិះម៉ូតូបុកបង្គោលភ្លើងលោកគ្រូរៀមហាក់នឹកស្ដាយកូនសិស្សនោះជាក្រៃលែងគាត់បង្រៀនធីតាទាំងទឹកចិត្តមិនស្ងប់នោះឡើយរយៈពេល1ម៉ោងបានកន្លងផុតទៅលោកគ្រូក៏បញ្ចប់មេរៀនរបស់គាត់ព្រមទាំងរៀបចំកិច្ចការផ្ទះឲ្យធីតាធ្វើផងដែរវេលានេះម៉ោង5ជាងល្ងាចទៅហើយលោកគ្រូរៀមក៏បានទាញម៉ូតូរបស់គាត់វឹងជិះចេញពីផ្ទះរបស់ធីតាសំដៅទៅផ្ទះរបស់កូនសិស្សដែលទើបនឹងស្លាប់នៅតាមដងផ្លូវដ៏សែនត្រជាក់ពោពេញទៅដោយម្លប់ដើមស្រល់ដែលដុះអមដងផ្លូវក្បែរមាត់ស្ទឹងលោកគ្រូរៀមជិះបណ្ដារំពៃគិតទៅដល់ព័ត៌មានដែលធីតានិយាយហាក់មិនគួរឲ្យជឿតល់តែសោះគិតទៅអនិច្ចាសង្ខារមនុស្សពិតជាមិនទៀងសោះនោះឡើយទើបតែជួបគ្នាហើយក៏បែរទៅជាឮដំណឹងថាស្លាប់បាត់ទៅវិញខួរក្បាលលោកគ្រូចេះតែគិតសពគ្រប់អំពីជីវិតដៃក៏ចេះតែមួលហ្គេម៉ូតូទៅមុខរហូតដល់ផ្លូវបំបែកជា4ដែលមានបង្គោលភ្លើងមួយដើមយ៉ាងធំលោកគ្រូរៀមក៏បានឈប់ម៉ូតូបន្តិចហើយក៏សម្លឹងទៅមើលឈាមដែលនៅជាប់នឹងបង្គោលភ្លើងពណ៌ក្រហមចេះហាក់នៅថ្មីនៅឡើយក្នុងចិត្តលោកគ្រូគិតថាហើយជីវិតមិនក៏ខ្លីអីយ៉ាងនេះណោះបានបន្តិចមេឃក៏ងងឹតរកកលចង់ភ្លៀងលោកគ្រូរៀមអើតមើលទៅលើមេឃឃើញពពកខ្មៅដេកដាស់
ភ្លេចបន្ទោលព្រាកដូចនេះក៏ប្រញាប់បន្តដំណើរទៅផ្ទះរបស់ពន្លឺបាត់ទៅលុះគាត់ចេញទៅបាត់រន្ទះក៏បាញ់ចំកន្លែងដែលគាត់ទើបតែឈប់ម៉ូតូអំបាញ់មិញឮសូរតែឆាំងតែលោកគ្រូរៀមមិនបានឮនោះទេព្រោះគាត់ជិះម៉ូតូផុតរៀងឆ្ងាយតែហើយនេះអាត្រៀតយប់នោះសំលេងឆ្កែលូតាំងពីម៉ោងប្រហែលជាង 9លោកគ្រូរៀមគេងនៅក្នុងខ្ទមដ៏តូចរបស់គាត់តែឯងដោយសារតែប្រពន្ធកូនរបស់គាត់រស់នៅធ្វើការជាមួយឪពុកម្ដាយនៅឯខេត្តបាត់ដំបងមិនបានមករស់នៅជាមួយគាត់នោះទេចិញ្ចាំងខ្ទមរបស់គាត់ប្រក់ស្លឹកត្នោតធ្លុះធ្លាយហើយនៅខាងមុខខ្ទមនេះមានកន្លែងសម្រាប់បង្រៀនគួរសិស្សរបស់គាត់ផងដែរភ្លៀងបង្អុរចុះមកតាំងពីម៉ោង 7:07 លោកគ្រូរៀមក្រោយពីមកពីផ្ទះរបស់ពន្លឺក៏អស់កម្លាំងហើយចូលទៅសម្រាកតាំងពីក្បាលល្ងាចកំពុងតែសម្រាកគាត់ក៏បានឮសំឡេងតុកតុកហាក់បីដូចជាមានមនុស្សកំពុងតែគោះតុកនៅខាងក្រៅលោកគ្រូរៀមចាប់អារម្មណ៍ទៅលើសំឡេងហើយក៏ក្រោកឡើងទាំងអារម្មណ៍ស្រពេចស្រពិលព្រោះនៅងងុយគេងគាត់ដើរទៅដល់មាត់ទ្វារហើយក៏បើកទ្វារក្រាក់ស្រាប់តែឃើញខ្មោចពន្លឺកំពុងតែអង្គុយនៅលើតុដកកយ៉ាងវែងអន្លាយយិកយកចុះឡើងក្របភ្នែករបស់ខ្មោចនេះលៀនថ្លែហូរឈាមសស្រាក់ដៃកាន់ដីសគោះតុដែលគេកំពុងតែអង្គុយលើឮសូរតុកគ្រាន់តែឃើញភ្លាមលោកគ្រូរៀមក៏ស្រឡាំងកាំងស្លុតអស់ស្មារតីញ័រដៃញ័រជើងតត្រើតហើយបានបន្តិចក៏ដួលសន្លប់ទៅលើដីទៅព្រឹកព្រលឹមស្រាងមន់រងាវតើងលោកគ្រូរៀមបានភ្ញាក់ពីដំណេកសក់ក៏បះជ្រងហើយក៏អង្គុយសំកុកមិនបានបង្រៀនគួរសិស្សអស់ជាង1អាទិត្យគាត់មិនដែលនឹកស្មានសោះថាខ្មោចនេះនឹកគាត់រហូតមកសួរសុខទុក្ខគាត់ដល់ផ្ទះនោះទេនិយាយពីខ្មោចពន្លឺនេះក្រោយពេលបានស្លាប់ហើយវិញ្ញាណរបស់គេក៏វិលវល់នៅនឹងបង្គោលភ្លើងដ៏ធំនោះហើយអ្នកដែលរស់នៅក្បែរនោះតែងតែនិយាយថាពួកគេឧស្សាហ៍ឃើញស្រមោលមនុស្សអង្គុយលេងនៅលើចុងបង្គោលភ្លើងនោះណាស់ជាពិសេសគឺយប់ម៉ោងប្រហែលជា 7-8 យំជួនកាលគេឃើញចេញទាំងថ្ងៃត្រង់ម៉ោង 12 ក៏មានដែរមានកាលស្ងាត់មួយនោះមានបុរសម្នាក់ឈ្មោះថាគុំរៀមជាអ្នករកស៊ីអនឡាញដោយសារតែមួយរយៈពេលនេះសេវាទូរស័ព្ទដែលគាត់ប្រើប្រាស់ខ្សោយពេកគាត់មិនអាចប្រើអ៊ីនធឺណិតបានទាន់ចិត្តគាត់ក៏បានដើរមកបង្គោលភ្លើងនេះដើម្បីរកទីខ្ពស់ប្រើអ៊ីនធឺណិតដៃរបស់គាត់ម្ខាងកាន់កុំព្យូទ័រយួរដៃហើយម្ខាងទៀតខំប្រឹងស្រវេស្រវាឡើងបង្គោលភ្លើងលុះឡើងបានពាក់កណ្ដាលគាត់ក៏ចាប់ផ្ដើមបើកកុំព្យូទ័ររបស់គាត់ភ្ជាប់ជាមួយនឹងទូរស័ព្ទដៃដើម្បីប្រើអ៊ីនធឺណិតហើយក៏លាន់មាត់ថាយេអើលឿនណាស់វើយម្ដងនេះអញដោនឡូតយកវីដេអូណាល្បីយកទៅដាក់លើ Facebook អញឲ្យអស់ហាគ្រូអញប្រាប់ថាចាំបាច់ទៅប្រឹងធ្វើអីវីដេអូគេមកកណូយកទៅដាក់ទៅធ្វើនាំតែខាតកម្លាំងខាតពេលខ្ជិលសឹងអីនាយគុំរៀមកំពុងតែរីករាយនឹងការប្រើអ៊ីនធឺណិតដ៏លឿនសម្បើមក៏ស្រាប់តែមានសំឡេងមួយស្រែកពីក្រោមមកថានៅវយអាណាគេហ្នឹងអីក៏អត់ខ្លាចងាប់សោះហ្នឹងរួចឯងខ្វះកន្លែងអង្គុយណាស់ទៅអីបានជាទៅឡើងអង្គុយនៅលើបង្គោលភ្លើងហ្នឹងខ្ញុំហ្នឹងពូសុយខ្ញុំឡើងមកប្រើអ៊ីនធឺណិតយីអាក្រៀមហើយឯងខ្វះកន្លែងប្រើអ៊ីនធឺណិតណាស់តិចឆក់ខ្សែភ្លើងងាប់ចោលម៉ែចោលឪទៅវយនាយគុំរៀមខឹងពូសុយជាខ្លាំងនឹកឃើញថាពូសុយដាក់ទំនាយខ្លួនក៏ស្រែកដាក់ពូសុយវិញថាពូសុយឯងនឹងហើយងាប់ខ្ញុំមិនងាយងាប់ផ្ដេសផ្ដាសទេអញប្រាប់យកតែប៉ុនទេវយមុខដូចឯងនេះអញមិនចង់ជ្រក់ទេអញចេះតែខ្លាចព្រោះបង្គោលភ្លើងនឹងធ្លាប់មានមនុស្សស្លាប់ថារួចពូសុយក៏ដើរផុតបាត់ទៅវេលាចេះតែដើរទៅមុខយ៉ាងលឿនចំណែកឯនាយគុំរៀមក៏បានបន្តការងាររបស់គេតទៅទៀត
រហូតដល់ពេលល្ងាចដោយគ្មានការភ័យខ្លាចអ្វីបន្តិចសោះឡើយកំពុងតែឈ្ងោកក៏មានសំឡេងមួយទៀតនិយាយក្បែរគេថាធ្វើអីនឹងបងកំពុងដោនឡូតវីដេអូគេយកទៅដាក់ page អញនឹងណាចេះសួរកើតនាយគំរាមឆ្លើយដោយមិនបានចាប់អារម្មណ៍ថាសំឡេងនោះនៅក្បែរត្រចៀកគេនោះទេខ្មោចពន្លឺក៏បានបន្តសួរទៀតថាវីដេអូគេខំធ្វើមិនលួចយករបស់គេអញ្ចឹងបងអើទៅខ្វល់អីចាំគេរករឿងចាំលុបចោលទៅគ្រូអញប្រាប់អញ្ចឹងចុះចប់ត្រឹមពាក្យថាចុំនាយគំរាមក៏ចាប់ផ្ដើមងើបមុខចេញពីអេក្រង់កុំព្យូទ័រហើយក៏ចាប់ផ្ដើមញ័រដៃញ័រជើងទៅតាត់រួចក៏ដៀងខ្សែភ្នែកទៅមើលខាងក្រោយខ្មោចពន្លឺក៏សួរទៀតថាគ្រូណាអីក៏លយម្លេះបងជួយណែនាំខ្ញុំផងបានទេនាយគំរាមក្រឡេកក្រោយខ្វាច់ឃើញខ្មោចពន្លឺមានដៃមានជើងក្រងេងក្រងង់សុទ្ធតែឈាមភ្នែកលៀនថ្លែធ្លាក់អណ្ដាតចុះមកយ៉ាងវែងអន្លាយហើយក៏កាច់កចុះឡើងគួរឲ្យភ័យខ្លាចជាទីបំផុតនាយគំរាមឃើញដូច្នេះហើយក៏បោះកុំព្យូទ័រចោលហើយរៀបនឹងចុះមកក្រោមទៅហើយក៏ជន់ខុសកម្មបង្គោលភ្លើងបណ្ដាលឲ្យធ្លាក់មកក្រោមខ្លួននឹងក្បាលរបស់គេក៏ប៉ះទង្គិចទៅនឹងកម្មបង្គោលភ្លើងបណ្ដាលឲ្យរលាត់ស្បែកដាច់សាច់ហូរឈាមចេញសស្រាក់ដាច់ខ្យល់ស្លាប់ភ្លាមនោះទៅចាប់តាំងពីពេលនោះមកអ្នកភូមិបានយល់ថានៅនឹងបង្គោលភ្លើងនេះច្បាស់ជាមានជើងកបហើយបានជាមានមនុស្សស្លាប់បន្តបន្ទាប់យ៉ាងនេះហេតុនេះហើយឲ្យតែអ្នកភូមិឬក្មេងៗដែលធ្វើដំណើរឆ្លងកាត់ទីនេះពួកគេតែងតែប្រុងប្រយ័ត្នជានិច្ចនិយាយអំពីអ៊ំស្រីម្នាក់ដែលមានឈ្មោះថាមីមដែលជាអ្នកលក់នំអម្រែកតាមភូមិនេះវិញគាត់មិនដែលដឹងថានៅនឹងបង្គោលភ្លើងនេះមានខ្មោចសោះឡើយព្រោះគាត់ឈឺអស់រយៈពេលជាច្រើនខែហើយថ្ងៃនេះគឺជាថ្ងៃដែលចាប់ផ្ដើមលក់នំសាជាថ្មីរបស់គាត់លុះដើរដល់ផ្ទះរបស់ធីតាក៏បានហៅគាត់ឲ្យឈប់ដើម្បីទិញនំញ៉ាំពេលនោះធីតាក៏បានសួរទៅអ៊ំមីមថាអ៊ំមីមបាត់តាណាយូរម្លេះអ៊ំអូក្មួយអ៊ំឈឺច្រើនខែហើយទៅចេញលក់នឹងណាជួយទិញអ៊ំមកច្រើនមកណានឹងអាចឆាប់បានទៅផ្ទះចាអ៊ំអញ្ចឹងចេញពីនេះទៅអ៊ំតាណាទៀតអ៊ំអូមានតាណាទៀតទៅសាលារៀននឹងហើយវេនល្ងាចសិស្សច្រើនណាអ៊ំទៅស្មាននេះអត់ខ្លាចខ្មោចលងទេអីអ៊ំខ្មោចកូនសិស្សមួយដែលស្លាប់ដោយសារបុកបង្គោលភ្លើងហ្នឹងណាថ្ងៃមុនណាឮថាលងទាំងថ្ងៃផងគេធ្លាប់ឃើញចេញថ្មនឹងដែរហ្នឹងណាអ៊ំអូមីកូនឯងកុំចេះតែជឿខ្មោចណាលងទាំងថ្ងៃនោះក្មួយដោយសារតែធីតាហាមមិនស្ដាប់នាងក៏ទិញតែនំហើយចូលទៅក្នុងផ្ទះបាត់ទៅចំណែកឯអ៊ំមីមក៏បានធ្វើដំណើរដោយរែកនំរបស់គាត់បន្តទៅមុខសំដៅទៅសាលារៀនដើរបានមួយសន្ទុះគាត់ក៏ដើរមកដល់ផ្លូវបំបែកល្មមដោយសារតែហេវហត់អស់កម្លាំងអ៊ំមីមក៏ឈប់សម្រាកបន្តិចនៅក្រោមម្លប់ឈើក្បែរបង្គោលភ្លើងនោះហើយក៏បានបើកធុងទឹករបស់គាត់ដើម្បីយកទឹកមកផឹកលុះពេលគាត់ងើយផឹកទឹកគាត់ក៏បានឃើញខ្មោចពន្លឺកំពុងតែនៅលើចុងបង្គោលភ្លើងវាចុះមកក្រោមរីឯករបស់គេវិញធ្លាក់មកយ៉ាងវែងតេកតោកហូរឈាមរលាក់ទាំងកណ្ដាលថ្ងៃត្រង់អ៊ំមីមឃើញដូច្នេះហើយក៏ប្រញាប់ប្រញាល់លើកអម្រែកនំរបស់គាត់ហើយរែករត់បកក្រោយវិញយ៉ាងលឿនឆ្លងកាត់ម្លប់ដើមស្រល់ដ៏ត្រជាក់ហើយស្ងាត់ជ្រងំបែបនេះសំឡេងមួយក៏បានបន្លឺឡើងពីក្រោយអម្រែកនំរបស់គាត់ថាអ៊ំលក់នំកុំរត់លឿនពេកខ្ញុំវិលមុខណាស់អ៊ំអើយអ៊ំមីមងាកទៅក្រោយ
ឃើញក្បាលរបស់ពន្លឺរលេះរលួយនៅលើកន្ត្រកនំរបស់គាត់ចំណែកឯខ្លួនរបស់គេវិញក៏កំពុងតែរត់តាមពីក្រោយគាត់ដើម្បីយកក្បាលទៅវិញអ៊ំមីមភ័យណាស់គាត់ក៏បោះចោលអំរែកនោះហើយរត់លឿនឡើងចេញពីទីនេះបាត់ទៅម្ដងនេះគាត់ក៏បានដឹងហើយថាខ្មោចនេះពិតជាលងកណ្ដាលថ្ងៃត្រង់ដូចធីតាប្រាប់មែនមានកាលវេលាមួយនោះទៀតបងប្រុសរបស់ធីតាដែលមានឈ្មោះថាសំអូនបានជួបនឹងខ្មោចនេះដែរនៅពេលដែលគេត្រឡប់មកពីលេងស្រុករបស់យាយរបស់គេវិញកាលនោះដែរគេចុះពីឡានមកហើយក៏ដើរចេញពីចំណតឡានកាត់តាមផ្លូវនោះនាពេលយប់គេបានទៅលេងផ្ទះយាយរបស់គេអស់រយៈពេលជាច្រើនខែមកហើយមិនបានដឹងអំពីរឿងរ៉ាវដែលកើតឡើងនៅក្នុងភូមិនេះឡើយដោយស្ពាយកាបូបខោអាវនៅខាងក្រោយខ្នងសំអូនដើរបណ្ដើរហួចបណ្ដើរហាក់មិនខ្វល់ពីការរំខានដល់អ្នកណាសោះឡើយលុះដើរដល់បង្គោលភ្លើងដែលមានខ្មោចពន្លឺនៅយាមនោះគេក៏បានឮសំឡេងស្រែកឲ្យគេថាថ្លង់ណាស់វៃសំអូនក្រឡេកទៅមើលឆ្វេងស្ដាំក៏មិនឃើញមានអ្នកណាសោះឡើយគេក៏បានបន្តដំណើរទៅមុខទៀតហើយហួចបន្តសំឡេងក៏បន្លឺឡើងទៀតថាអញថាថ្លង់ណាស់វៃសំអូនក៏ក្រឡេកទៅមើលឆ្វេងស្ដាំក៏នៅតែមិនឃើញអ្វីសោះឡើយគេក៏បាននិយាយតិចថាយីតិចខ្មោចលងអញតែដឹងវៃអើខ្មោចលងនឹងហើយងាកមកនេះមកសំអូនក៏ក្រឡេកទៅមើលម្ដងទៀតឃើញខ្មោចពន្លឺដកដៃដកជើងយ៉ាងវែងកម្ពស់ប្រហែលបង្គោលភ្លើងឯណោះឃើញភ្លាមសំអូនក៏រត់ចេញពីទីនោះទាំងអារម្មណ៍ភិតភ័យនៅតាមផ្លូវសំអូនឮសំឡេងសើចយ៉ាងគួរឲ្យព្រឺព្រួចដេញតាមប្រផិតប្រភិញធ្វើឲ្យគេភ័យឡើងរហូតពេលទៅដល់ផ្ទះក៏លួសព្រលឹងហើយដួលសន្លប់បាត់ស្មារតីទៅដោយសារតែខ្មោចនេះលងកាន់តែសាហាវទៅអ្នកភូមិទាំងអស់ក៏ស្រស់ស្រួលគ្នានិមន្តលោកមកសូត្រមន្តរងាប់ព្រលឹងខ្មោចនេះដើម្បីកុំឲ្យគេចេញលងគេឯងបន្តទៅទៀតក្រោយពីសូត្រមន្តរួចរាល់មកពុំមានអ្នកភូមិណាម្នាក់បានឃើញខ្មោចនេះចេញមកលងបន្តទៀតឡើយរហូតដល់វេលាកន្លងផុតទៅជាយូរឆ្នាំផ្លូវត្រង់នោះក៏ត្រូវគេឈូសឆាយធ្វើជាផ្លូវធំហើយសង់រង្វង់មូលនៅទីនោះហើយរឿងរ៉ាវរបស់ខ្មោចនោះក៏បានคล้ายទៅជារឿងនិទានដោយពុំមានក្មេងៗជំនាន់ក្រោយណាជឿថានៅត្រង់នោះធ្លាប់មានបង្គោលភ្លើងដែលមានខ្មោចកាន់នោះឡើយលោកអ្នកទស្សនាជាទីរាប់អានរឿងខ្មោចយាមបង្គោលភ្លើងសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនិទានរឿងខ្មែរជា Channel ដែលផលិតរឿងនិទានជាភាសាខ្មែរជាពិសេសគឺរឿងខ្មោចនិងរឿងអប់រំផ្សេងៗបើលោកអ្នកចង់តាមដាននៅរឿងទាំងនោះសូមកុំភ្លេចចុចទៅលើពាក្យ Subscribe ហើយដើម្បីកុំឲ្យខកខាននៅរឿងនិទានថ្មីៗសូមកុំភ្លេចចុចទៅលើសញ្ញាកណ្ដឹងបើលោកអ្នកពេញចិត្តនៅរឿងនិទានរបស់ Channel និទានរឿងខ្មែរសូមកុំភ្លេចចុច Like និងចុច Share ដើម្បីចែករំលែកនៅរឿងទាំងនោះទៅដល់មិត្តភ័ក្តិនិងក្រុមគ្រួសារបើលោកអ្នកចេះនិពន្ធរឿងនិទានថ្មីៗចង់បង្ហាញស្នាដៃសូមផ្ញើរឿងទាំងនោះទៅកាន់ Facebook Page របស់ Channel និទានរឿងខ្មែរដែលមានឈ្មោះថានិទានរឿងខ្មែរសូមជូនពរលោកអ្នកឲ្យជួបប្រទះតែនឹងសេចក្តីសុខសេចក្តីចម្រើនរកទទួលទានមានបានគ្រប់ក្រុមគ្រួសារមានដំណើរកំសាន្តទៅទីជិតទីឆ្ងាយសូមឲ្យជួបតែសុខសុវត្ថិភាពខ្ញុំបាទសូមអរគុណនិងសូមគោរពលា